ប្រពៃណីខ្មែរនៅរៃមាសថ្មីថ្មីគឺលោកគ្រូក៏បានជួយមកដែរអញ្ចឹងសូមពុកម៉ែបងប្អូនចេះដែរអបអរសាទរចាសូមអរគុណសូមតបនីតិទេលោកតានឹងដេញអានេះគឺខ្ញុំនេះជំនុំគង់ណៃឡើយតែមុននឹងខ្ញុំលើករឿងយ៉ាងតែនេះគឺខ្ញុំសូមគោរពអរលោកស្រីអ្នកនាងកញ្ញាដែលបាននិយាយចូលរួមក្នុងដោយមេត្រី ចាប់ពីបរាណជាបាទគឺវាចង់ពោះសម័យដល់ហើយប៉ុន្តែខ្ញុំខំរក្សាសម្បត្តិវប្បធម៌របស់ជាតិខ្មែរព្រោះចាប់ពីបរាណនេះគឺកើតមុនសិល្បៈនានាទាំងអស់តែខ្ញុំខំរក្សាព្រោះឥឡូវនៅទីណាចង់អស់ហើយតាជាគោមកបីក៏គាត់ស្លាប់ទៅចំណងប្រពន្ធហើយតាមមសុនក៏គាត់ស្លាប់លួងវហាសិនវហាសែងស្វៀងគិនគ្រុយដី ជៀងជៀងមិនញ៉ាំជៀងជៀងទេជៀងជៀងមកទៀតក៏ស្លាប់ឥឡូវនៅតែគង់ណៃបងប្រៃឈួននិងចំណងក្រុមក្មួយនៅពេលបានអញ្ចឹងសូមជូន ngày cùng ngày cái nhóm mà sân có vợ ăn à coi có vợ tuôn sập bạc có về cha có bà bơi gì thiệt có vợ giặt na đâm bồ vì lỡ bỏ sang cả say vì đàn thọt thơ đâm nang ria sập giặt đỏ bọt nó thẹ មកជាយើងចាប់ហើយកាលមកស្រុកយ៉ាក់ញាតប្រុសស្រីយ៉ាក់ធ្វើអីតាគុំឯងតាមកៅសុំលើកអឿងយ៉ាក់មកបន្តិចចោះសុំមិនទោះអស់លោកលោកស្រីមានយ៉ាក់មួយឈ្មោះអាក្រៃយ៉ាក់ ប៉ាកែដល់ថ្នាក់រៀនអីសូបីអនុបកែដល់លេខកបាល់ទួលមេជើងទួលដីមានយ៉ាក់មួយពាក់សាក់ពីរសៀតក៏ភ្លើងទៀរីធ្វើក៏ភ្លើងត្រីមានយ៉ាក់មួយខ្មៅឲ្យទៅញក់ញក់ចាប់សាប់ទីងគក់ជីរត់ឲ្យហើយដី ខ្ញុំរៀបរយលោកអ្នកគិងគក់ស្រុកយ៉ាក់ធំជាងដំរីមានអាយ៉ាក់មួយប្រកែដល់ចិត្តធៀមចាប់ថ្ងៃធ្វើអំពូលម៉ែកយ៉ាក់មួយខលឡានស្មានទៅចង្រិតមានអាយ៉ាក់មួយលោមលំឆកបៃឡើងកហែលពីថ្ងៃ ខ្ញុំចាំបើធំពេកអាមីនេះសុតតែពងចៃចុងជីចាំពីមកខាងទៅទៅមកខាងទួលនឹងច្រមោះដូចជាកោះហប់សំផងទៅចោះបដាលេងលេងទៀតអកលាស់ថ្ងៃគល់គូអោយតាមម៉ាងតាគៀមកខាងពនស្រែមកវិញខ្ញុំនិយាយដូចជាភូតគាត់នឹងវះគូសុតទៅពងព្រៃ ដែលសាបហាមាត់ស្នាប្រពន្ធស្ទឹងក៏នួតបងយើងទៅហើយអាយ៉ាមួយចេញទៅលេងព្រៃសពុតចងក្បិនញាតស្រាប់ឲ្យទួនអបង្គួនរយកៃបានទៅរុំខ្លួនខ្វះចងក្បិនហែមរយកៃទៀតគ្រប់មួយពាន់សពុតចងក្បិនពាក់ឲ្យកូនចិនកវីតបងពេកស្ទឹងបោះប្រាបកវីតបងពេក บ่ปุยวงบางแปรงอาทิตย์เจ็บอยู่จึงเลี้ยงเปรยบ่าพ่นนมตำแหลกกระตุยกระบันขโปงอาเลียตะโบกอ่อเชียงมาเพรย
ក៏ប្រឹកប្រឹកមកដល់ដីកាច់ភ្នំធ្វើកៅអីចាប់ដំរីពីលេតម្រោះដំរីចូលដល់ក្នុងពោះអស្ដរស្ដរនៅរស់ជុលគ្នាមកប្រឹកលឺសូតែសន្តិបុត្រពលលន់ទឹះទាំងបំបីអាយៈយោដៃមកទាំងពោះថ្ងៃអញនេះបែបទងចំណៃ โกปูชิดมากันนั้นไงดังไอตำไรชวลเกลียฟังอัลลอฮ์ยะกงไหนปะนังไงชอโซมันเจอในครูอยู่ศาสตร์โซมลูกครูมาอัดดับใบยูนสนามเงียบเตียงบารองเตียงสตรัย Thank you.